ពេជ្រសុភាម្ចាស់បត Better Day គឺជាតារាចម្រៀងស្រីមានប្រជាប្រិយភាពលំដាប់ជួរមុខមួយរូបបានបង្ហាញខ្លួននៅក្នុងឆ្នាំ2004ក្នុងផលិតកម្មរស្មីហងមាសជាតារាចម្រៀងដែលមានជីវិតកំសត់ជាងគេបើប្រៀបធៀបនឹងជីវិតតារាចម្រៀងដូចគ្នាពេជ្រសុភាធ្លាប់បាននិយាយថាបត Better Day គឺជាបត់ចម្រៀងបើកទំព័រជីវិតថ្មីរបស់ក្រុមគ្រួសារនាងដែលនាងមិនអាចបំភ្លេចបានអំពីប្រវត្តិសង្ខេបជីវិតគ្រួសារនិងការសិក្សារបស់ពេជ្រសុភាពេជ្រសុភាមានឈ្មោះដើមសួសុភាកើតនៅថ្ងៃទី5ខែមិថុនាឆ្នាំ1984នៅសង្កាត់បឹងសាឡាងខណ្ឌទួលគោករាជធានីភ្នំពេញឪពុកឈ្មោះសួសាវ៉ាត់និងម្ដាយឈ្មោះសួសុភាពេជ្រសុភាគឺជាកូនស្រីពៅក្នុងចំណោមបងប្អូន5នាក់ប្រុសម្នាក់និងស្រី4នាក់ក្រោយមកគ្រួសារនាងបានផ្លាស់ប្ដូរមករស់នៅភូមិសំបុកចាបសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញវិញក្នុងគ្រួសារមានជីវភាពខ្សត់ខ្សោយនាពេលនោះស្របពេលអាយុទើបតែបាន10ឆ្នាំកុមារីពេជ្រសុភាក្រោយទំនេរពីការសិក្សាតែងជួយរុញរទេះអំពើសាងនិងស្ករគ្រាប់លក់តាមមាត់ទន្លេនិងនៅរដូវវស្សាដូរមកលក់ខ្យងនិងខ្ចៅស្ងោវិញជាការជួយដល់ជីវភាពឪពុកម្ដាយនិងគ្រួសារនៅឆ្នាំ2002ក្រុមគ្រួសារនាងនិងប្រជាជនផ្សេងទៀតត្រូវបានអាជ្ញាធរក្រុងភ្នំពេញឲ្យអ្នករស់នៅក្នុងភូមិសំបុកចាបសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនចាក់ចេញដោយត្រូវបានអាជ្ញាធរចែកដីឲ្យគ្រួសារនីមួយៗនៅផ្លូវព្រៃសរឪពុកនាងបានពីការដៃម្ខាងរហូតដល់ពេលលោកទទួលមរណភាពក្នុងឆ្នាំ2016ពេជ្រសុភាបានចូលរៀននៅសាលាបឋមសិក្សាសុធារសក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញបន្ទាប់ពីបញ្ចប់បឋមសិក្សានាងបានទៅរៀននៅអនុវិទ្យាល័យព្រះស៊ីសវត្តដោយសារជីវភាពគ្រួសារនាងបានបញ្ឈប់ការសិក្សាត្រឹមថ្នាក់មធ្យមសិក្សាប៉ុណ្ណោះពេជ្រសុភានិងគ្រួសារគឺជាគ្រិស្តសាសនិកអំពីស្នាដៃក្នុងវិស័យសិល្បៈនាងពេជ្រសុភាស្រឡាញ់សិល្បៈចម្រៀងតាំងតែពីតូចមកម្ល៉េះពេលនាងរុញរទេះអំពើសាងលក់នាងតែងតែច្រៀងលេងដោយមិនមានការខ្មាស់អៀនឡើយពេលនាងរុញរទេះអំពើសាងលក់កាត់ភ្លៀងនាងតែងតែច្រៀងលេងដើម្បីបំបាត់ភាពរងាមានតែបទចម្រៀងប៉ុណ្ណោះដែលអាចជួយរំលែកទុក្ខនៅពេលដែលមានការលំបាកចិត្តនៅចុងឆ្នាំ2001នាងបានទៅដាក់ពាក្យប្រឡងចម្រៀងនៅក្នុងភោជនីយដ្ឋានមួយកន្លែងហើយទទួលបានពានរង្វាន់ជាប្រាក់មួយចំនួនកាលនោះនាងបានយកប្រាក់នោះទៅជូនម្ដាយរបស់នាងដើម្បីទិញម៉ាស៊ីនកិនទឹកអំពើជំនួសការរុញរទេះអំពើសាងក្រោយពីពេលនោះមកពេជ្រសុភាក៏បានចូលច្រៀងនៅក្នុងភោជនីយដ្ឋានរាត្រីភោជនីយដ្ឋានរាត្រីស្ថិតនៅក្រោយទីស្តីការក្រសួងទេសចរណ៍ចាស់នាពេលនោះដោយបានទទួលបានប្រាក់កម្រៃតិចតួចនាងច្រៀងនៅទីនោះបានជិតមួយឆ្នាំក៏ត្រូវបានមជ្ឈមណ្ឌលស្ប៉ាកចាប់អារម្មណ៍ហើយបានអនុញ្ញាតឲ្យនាងទៅច្រៀងនៅក្លឹបតន្ត្រីស្ប៉ាកនៅពេលនោះបន្តដោយទឹកដមសម្លេងមានទម្ងន់និងពីរោះពីកំណើតនាងត្រូវបានអ្នកគ្រប់គ្រងផលិតកម្មរស្មីហងមាសចាប់អារម្មណ៍ក៏បានតាក់ទងមកនាងទៅសាកល្បងសម្លេងនៅឆ្នាំ2004នាងមានឱកាសចេញវល់ដំបូងរបស់នាងគឺតាមរយៈបទ Better Day ជាវល់ដំបូងនេះដែលធ្វើឲ្យអ្នកគាំទ្រពេជ្រសុភាបានស្គាល់នាងជាបណ្ដាបណ្ដាបន្តមកទៀតបទល្បីៗដូចជាបទស្ដាប់បេះដូងអូនផងនារីល្ងើស្មោះស្នេហ៍ស្រីល្ងង់ចាំបងមានថ្មីចាំបាយពីអូនលៀងចិត្តឲ្យជ្រះនិងបទ Dream About Youuរហូតមកដល់ពេលបច្ចុប្បន្ននេះនាងបានបន្សល់ទុកបទចម្រៀងរាប់រយបទដែលជាបទចម្រៀងភាគច្រើនរបស់នាងគឺត្រូវបានទស្សនិកជនទទួលស្គាល់ថាពីរោះមិនត្រឹមតែច្រៀងនោះទេពេជ្រសុភាក៏ធ្លាប់បាននិពន្ធបទទំនុកច្រៀងជាច្រើនបទផងដែរ
រួមជាមួយការសម្ដែង MV បានជាច្រើនពេជ្រសុភាច្រៀងនៅក្នុងផលិតកម្មរស្មីហងមាសបានប្រហែល1ឆ្នាំប៉ុណ្ណោះនាងក៏មានឱកាសចេញច្រៀងនិងសម្ដែងនៅក្រៅប្រទេសនៅក្នុងនោះមានដូចជាប្រទេសអូស្ត្រាលីក្នុងឆ្នាំ2005បន្តមកទៀតគឺកាណាដាបារាំងជប៉ុននិងអាមេរិកយើងនៅចាំបទចម្រៀងចូលឆ្នាំគឺបទញីកែងជើងដែលច្រៀងរួមគ្នាជាមួយជាដេវីតពិតជាបានធ្វើឲ្យមានការចាប់អារម្មណ៍រហូតដល់ថ្នាក់ដឹកនាំប្រទេសយកមករួមយ៉ាងសប្បាយនៅក្នុងឱកាសបុណ្យចូលឆ្នាំក្រោមម្លប់សន្តិភាពផងដែរក្នុងផលិតកម្មរស្មីហងមាសពេជ្រសុភាត្រូវបានចាប់ដៃគូនៅបទចម្រៀងរ៉េបជាមួយ DJ ស្ដីលោកជាដាវីតនិង Step បានយ៉ាងល្អដោយសារសម្លេងដ៏ធ្ងន់និងពីរោះរបស់នាងបានធ្វើឲ្យពេជ្រសុភាបានបង្ហាញខ្លួនលើឆាកតន្ត្រីលំដាប់អន្តរជាតិដែលរៀបចំដោយផលិតកម្មហងមាសនិងរស្មីហងមាស3ឆ្នាំជាប់គ្នាក្នុងកម្មវិធី Best of the Best ដែលត្រូវបានចាប់អារម្មណ៍ជាខ្លាំងពីមហាជននិងយុវជននៅពេលនោះបទពិសោធន៍នៃចម្រៀងធ្វើឲ្យនាងបានក្លាយជាគ្រូបង្វឹកខូចក្នុងកម្មវិធីលំដាប់ពិភពលោកគឺ The Voice Cambodia រដូវកាលទី1ដែលរៀបចំដោយទ្រទស្សន៍ហងមាសអំពីជីវិតស្នេហាចំពោះរឿងស្នេហាវិញហាក់ដូចជាស្រពេចស្រពិលបន្តិចក្រោយពីការលេចឈ្មោះល្បីក្នុងសង្គមដំបូងតែអ្វីដែលប្រកបនោះគឺអ្នកនាងពេជ្រសុភាធ្លាប់បានរៀបការជាមួយបុរសអនិកជនខ្មែរមកពីអាមេរិកឈ្មោះឡាវឆូលីកាលពីឆ្នាំ2015នៅផ្ទះដែលនាងបើកហាងកាត់សក់បុរសនារីពេជ្រសុភានៅតាមបណ្ដោយផ្លូវទ្រសក់ផ្អែមតែក្រោយមកជីវិតស្នេហានេះបានចែកផ្លូវគ្នាវិញនៅរយៈពេល3ខែក្រោយការបែកបាក់នេះមិនបានបញ្ជាក់ច្បាស់លាស់ពីអ្នកនាងពេជ្រសុភាជាម្ចាស់ខ្លួនផ្ទាល់នៅពេលនោះទេនៅក្នុងឆ្នាំ2018ក៏លេចឮថាអ្នកនាងពេជ្រសុភាមានស្នេហាថ្មីទៀតជាមួយអ្នកសម្ដែងគឺលោកឈឹមសក្តាការលេចឮទំនាក់ទំនងដំបូងមានការចាប់អារម្មណ៍ថាជាស្នេហាខ្លែងខ្លាយដើម្បីតោងភាពល្បីល្បាញរបស់តារាចម្រៀងពេជ្រសុភាតែប៉ុណ្ណោះបន្តិចម្ដងបន្តិចម្ដងត្រូវបានអ្នកទាំងពីរចេញមកសារភាពថាជាស្នេហាពិតមិនមែនជារឿងស្នេហាដើម្បីតោងកលីបគ្នានោះទេហើយក៏ត្រៀមចូលរោងការ 50% ផងដែរដោយឡែកពេជ្រសុភា 50% ទៀតត្រៀមសម្រាប់ពេលវេលាពីព្រោះមិនចង់ជន់រឿងចាស់ប៉ុន្តែរហូតមកដល់ពេលនេះនៅក្នុងឆ្នាំ2020ពុំទាន់មានលទ្ធផលជាវិជ្ជមាននៅឡើយទេអំពីចំនួនក្រៅពីសិល្បៈក្រៅពីភាពល្បីល្បាញក្នុងវិស័យចម្រៀងអ្នកនាងពេជ្រសុភាបានទទួលសិទ្ធិផ្តាច់មុខនាំចូលផលិតផលថែរក្សាសម្រស់ The Beautiful Face ពីប្រទេសកូរ៉េមកចែកចាយលក់នៅក្នុងប្រទេសកម្ពុជាចាប់ពីខែកក្កដាឆ្នាំ2017តទៅក្រៅពីភាពមមាញឹកនិងភាពល្បីល្បាញពីគេឈ្មោះនិងរូបសម្រស់របស់នាងក៏មិនអាចខ្វះបានពីផលិតផលល្បីៗកំពុងពេញនិយមក្នុងប្រទេសកម្ពុជាដែលក្នុងនោះផលិតផលទ្រព្យសម្បត្តិ Maopo ក៏បានអញ្ជើញអ្នកនាងរួមជាមួយតារាល្បីពីររូបទៀតជាទូតសុឆន្ទៈរបស់ផលិតផលដ៏ល្បីខាងលើនេះផងដែរអ្វីដែលមានពេលទំនេរទៀតនោះនាងតឡាយលក់អាហារដែលនាងធ្វើដោយខ្លួនឯងដូចជាជ្រក់ជើងមាន់ជាដើមពេជ្រសុភាធ្លាប់បានទៅហាត់រៀនផ្នែក Design រចនាម៉ូដសម្លៀកបំពាក់នៅប្រទេសជប៉ុនដោយការហាត់រៀននេះមានរយៈពេល3ខែដោយនាងត្រូវបានចេញទៅបំពេញការសិក្សា2ដងទើបចប់កម្មវិធីសិក្សារចនាម៉ូដសម្លៀកបំពាក់អំពីទ្រព្យសម្បត្តិតាមការស្វែងរកព័ត៌មានបានដឹងថាពេជ្រសុភាមានផ្ទះចាស់នៅផ្លូវព្រៃសរនិងផ្ទះវិឡាដ៏ទំនើបមួយកន្លែងទៀតនៅបូរីពេញហួតផ្សារពេសេដែលមានតម្លៃមិនក្រោម500,000 ដុល្លារឡើយមានរថយន្តទំនើបផ្ទាល់ខ្លួនដែលមានតម្លៃជាង100,000 ដុល្លារនិងមានរថយន្តព្រមទាំងអចលនទ្រព្យផ្សេងៗដទៃទៀតអ្នកនាងពេជ្រសុភានិយមលេងបណ្ដាញ Instagram ដែលមានអ្នកគាំទ្រ
684K និងបណ្ដាញសង្គម Facebook ដែលមានអ្នកគាំទ្រជាង3លាននាក់ដោយឡែកទម្លាប់ជាប្រចាំថ្ងៃអ្នកនាងហាត់ប្រាណនៅផ្ទះនិងហាត់រាំនៅក្រុមហ៊ុននាពេលមានបទថ្មីថ្មីនៅពេលទំនេរនាងតែងតែនៅពេលទំនេរនាងតែងទំនុកច្រៀងដោយខ្លួនឯងនិងពេលខ្លះឡាយលក់ផលិតផលតាមអនឡាញដោយឡែកសម្លៀកបំពាក់នាងឆ្នៃម៉ូដនិងរឹសក្រណាត់ដោយផ្ទាល់នាងញ៉ាំស្រាក្រហមស្រាវីស្គីនិងស្រាបៀប៉ុន្តែក្នុងកម្មវិធីមិត្តភ័ក្តិនិងញ៉ាំក្នុងកម្រិតតិចតួចនាងមិនសូវបង្ហាញខ្លួននៅទីសាធារណៈទេនាងចូលចិត្តញ៉ាំសម្លខ្មែរដូចជាមជូរប្រហើរនិងទឹកគ្រឿងឯម្ហូបបរទេសក៏អាចញ៉ាំបានដែរនាងមានភាពរួសរាយរាក់ទាក់ជាមួយអ្នកគាំទ្រនិងមិត្តរួមការងារនាងតែងតែទៅមុន5នាទីគ្រប់កម្មវិធីនៃការណាត់ជួបនិងការងារផ្សេងៗ